ស្អីលោកបងណែប្រជើគ្រូមៀយ៉ាងម៉េចឯងយល់ច្រឡំហើយទាំងធ្វើដល់អាយុធធររបាយណាมันអាចលាក់កំអាត់កំបាំងចំពោះសក្តិថ្លៃថ្នូរនិងយុទ្ធធរបានទេឯប្រជើគ្រូមៀយ៉ាងម៉េចឯងឆាប់ថយឆាយទៅរៀងចូលមកWe'll be right back.
ីសងនេះមិនមែនជារឿងអបអង្គទេឆាប់ត្រឡប់ទៅវិញទៅចោលវាពួតជាយ៉ាងណាក៏នេះគឺជាមហាមិត្តរបស់យើងAh!
នឹងជីវិតបងអើយបងកំពុងទៅជួបតតាំងជំពុកខ្មាំងសត្រូវអូនមករកមកបងអាវុធដល់ស្មុតខ្លាហើយអូនបាត់បង់អាយុជីវិតទៅតើបងជួយអូនមិននឹងបានទៅអូនអើយសុវណ្ណកេសរអូនសុវណ្ណកេសរអង្គអញជាទេវបុត្របានទទួលបរិយាបញ្ជាអំពីប្រះអន្តរាគរាជដើម្បីចុះចាក់ឋានទៅនាឋានកណ្ដាលអលេក្នុងចិត្តយេយ៉ាអត់មេប៉ម៉ាងហេក្នុងហេអរ៉ាហេយ៉ាសែងផ្លៃផ្លThank you.
ទេតាមប៉ັດប្រគល់ជាម្ចាស់ត្រង់បានអង្គអញនេះធ្វើដំណើរមកខាងកណ្ដាលតាមប៉ັດគឺប្រជានរិងសៃព្រះអង្គកំពុងតែរងទុក្ខវេទនាបើអង្គអញមិនជួយសង្គ្រោះទេនោះប្រកបជាមានទុក្ខលំបាកដល់អាណាប្រជានរិងទាំងឡាយព្រោះអីថាពួកអាសាមាទាំងឡាយនោះបានប្រព្រឹត្តអំពើមិនល្អឆ្កងឆ្កងទៅលើប្រជានរិងទាំងឡាយពេលនេះសូមរំលឹកនឹកគុណដល់សក្កៈទេវរាជនៃស្ដេចទេវតាពេលដែលទូលប្រាប់បង្គំលើកថាពេលណាសូមជួយស្រោចស្រង់អាយុជីវិតសុវណ្ណកេសរាឲ្យនាងបានរស់រានមានជីវិតដូចប្រេតថាកេសរាអូនចាំមើលខាងក្រោយត្រូវជាអ្វីទៅអូនមួយណាខាងក្រោយច្រើនណាបានស្គាល់ថាប្របីតាប្រមាតាមែនទេក៏ជាប្របីតាប្រមាតារបស់ខ្ញុំណាព្រិជ្ជមាតាប្របីតាជាអម្ចាស់ទូប្របង្គំជាខ្ញុំសូមក្រាបថ្វាយបង្គំអូចាំមកពីណាទៅណាបានជាមានថាយ៉ាងថាជាព្រិជ្ជបីតាព្រមទាំងព្រិជ្ជមាតាយ៉ាងនេះអូសំតបីតាក្មេងអេធ្វើម៉េចទូបង្គំជាខ្ញុំជ្រលឈួរនៅក្នុងព្រៃរហោឋានបានសេចក្តីថាហើយតាំងពីអ្នកហ្នឹងប្រាប់បានសពប្រតិជាមួយនឹងគ្នាទៅហើយមែនទេតើអូនប្រាប់ទៅបានក៏បានស្លាញ់ទ
ីបានឆ្លាញ់គ្នាទៅហើយបៃតានឹងដាក់ថ្ងៃរៀបអភិសេកបុត្រទាំងពីរហើយនឹងតែងតាំងឯងក្លងក្រងរាជជំនួសយើងណាណោប្រសានមើលប្រមិត្តណា